สุวรรณเปียนเปียนเราพอพระอนาวรนังยันเจียสนาในนาพระสูงปนัลเลสรีดมองพรามมองผมมุยลังเย็นจังอ้อนนะพรามผมมุยนั้นยุงบาการสับผมเปิดจอยเออการสับใบจอยมันพยพรามก็ลืมนั่นลืมก็สูงเลยปนิจกรรมตรงสูงนั้นรึมุยก็ยันยุงสดับแค่มาวันบางสนายมาเลยปีจอยผมบุญยันยุงสดับวิสุขผลลืมผลทอนั้นนั้นสายโจเนียปีนั้นตอนมองผมมุ้ยมองผมเปิลยูไปที่ไอซ์ดับลื้อพอยูสไตล์บอกน่ะการสับผมเปิลจะมาพยายามผมมุ้ยผมเปิลน่ะยูสับพรำผมมุ้ยมันลื้อเต้สับผมมุ้ยผมเปิลมันบอกผมมุ้ยผมเปิลนั้นยูยืนในตุบุงชามในตุบุงมุงยืนนี่ยืนสับยูสไตล์นั่งเต้หยัดยูในทางมีหมวดในทางไอซ์ดับตุลีอมหยัดยูในตุบุงสองสับไตรรอดมาโดยผมมุ้ย
ណាម៉ោង6ម៉ោង7ដោយសារភ្ជាប់3ប៉ុស្តិ៍ហើយពេលម៉ោង3ម៉ោង4នេះគឺត្រៃរត់បានបើណាប៉ុស្តិ៍ត្រៃរត់ហ្នឹងប៉ុន្តែញាតិញោមស្ដាប់ម៉ោង5ម៉ោង6ទៅឬក៏ម៉ោង6ម៉ោង7បានបើបានបើ6 7ឬក៏5 6ទៅញោមស្ដាប់បានបានបើមានល្ងាចខ្លះឬល្ងាចខ្លះມັນឮມັນມັນដឹងថាយ៉ាងម៉េចទេសូមសូមញោមម្ចាស់មីក្រូបិទបន្តិចទៀតបើញោមជួយបន្ថយសំឡេងបន្តិចទៀតអរគុណញោមណាដោយសារមិនចង់ឲ្យឮងូងបើដល់ឮងូងទៅយកខ្សែអាត់នឹងយកទៅចាក់ក៏អត់បានហើយញាតិញោមនៅទីនេះក៏ពិបាកស្ដាប់ដែរអ្នកមោតសៈវគ្គវតោអរហតោសមាសម្ពុទ្ធាសៈនមោតសៈវគ្គវតោអរហតោសមាសម្ពុទ្ធាសៈនមោតសៈវគ្គវតោអរហតោសមាសម្ពុទ្ធាសៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមអ្នកមសកាចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយព្រះសង្ឃរតន៍មួយដោយត្រៃរតនៈប្រណាមបទនមស្ការត្រឹមតែប៉ុណ្ណេះក្រាបសំពះនមស្ការសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ក្រាបសំពះនមស្ការសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈគ្រប់ព្រះអង្គក្រាបសំពះនមស្ការសម្តេចព្រះប្រធានធិរៈសភានិងព្រះសហការីក្រាបសំពះនមស្ការចំពោះព្រះមេគួនព្រះសហការីក្រាបសំពះនមស្ការព្រះអនុគួនព្រះសហការីក្រាបសំពះនមស្ការធ្វើសិក្រីរាប់អានព្រះគ្រូចារិកាព្រះគ្រូសោតឆ្វេងស្ដាំប្រធិរៈអនុថែនវៈពិភពសាមណែគ្រប់គ្រប់ព្រះអង្គទាំងអស់ចម្រើនពរសម្តេចឯកឧត្តមលោកជំទាវសាធុសពបរិសុទ្ធបរិស័ទស្រីប្រុសជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសលោកតាលោកយាយដែលមានវត្តមាននៅទីនេះឱកាសវេលាគ្រាដ៏ស័ក្តិសមនាសម័យថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានឱកាសសម្ដែងបឋមទេសនាក្នុងកម្មវិធីបុណ្យតេខិណានុពទានគម្រប់7ថ្ងៃឧទ្ទិសកុសលផលបុណ្យជូនដល់ឧបាសកសឹងបារាំងដែលបានលះលោកនេះទៅកាន់បរលោកប្រមុខកាលពីថ្ងៃអាទិត្យ4រោចខែបតមាសាឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវសម័យថ្ងៃទី1ខែកក្កដាឆ្នាំ2018ក្នុងជន្មអាយុ54ឆ្នាំដោយលោកាភិបាលពិធីបុណ្យតេខិណានុពទានប្រព្រឹត្តទៅនៅភូមិមណ្ឌងជាឃុំជីរូ2ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីនេះប្រព្រឹត្តទៅនៅថ្ងៃសុក្រ9រោចខែបតមាសាឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនឹងសម័យថ្ងៃទី6ខែកក្កដាឆ្នាំ2018លោកអ្នកសប្បុរសស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់គ្នាដែលមានវត្តមាននៅទីនេះក៏ដូចជានៅឆ្ងាយអំពីទីនេះលោកអ្នកសប្បុរសស្រីប្រុសទាំងឡាយស្ដាប់នៅព្រះធម៌ជាហូរហែមកហើយណាហើយប្រធាននេះលោកហៅជារួមឬមួយក៏ហៅជាទូទៅបានដឹងទាំងអស់គ្នាថាធម្មទានធម្មទានរហូតដល់មានពាក្យថាសัพពទានំធម្មទានំជីនាតិធម្មទាននឹងឈ្នះអស់ទានទាំងពួងអមិសទានទាំងឡាយមានជ័យវរៈទានមានបណ្ឌបាទទានមានសេនាសនៈទាននឹងមានគិលានភេសជ្ជៈទានឲ្យជ័យវរៈទានបានរូបល្អបានសម្លៀកបំពាក់ប្រើប្រាស់សបូភោហាឲ្យបណ្ឌបាទទានសបូដោយអាហារបរិភោគសបូដោយណារបស់ភោគចុកសបូដោយបាយទឹកនំចំណីបង្អែមចង្អាបមានកម្លាំងខ្លាំងក្លាឲ្យគិលានភេសជ្ជៈទានបាននៅអាយុវែងយឺនយូរឲ្យសេនាសនៈទានបានទីជម្រកជ្រៅកោនឬមួយថាលោកអ្នកឲ្យនៅអាមិសសទានមួយណាផលនឹងឲ្យទៅតាមពូជដើមឲ្យទៅតាមពូជដើមឧទាហរណ៍ដូចជាក្នុងទាននវត្តភុកទាំងឡាយ10យ៉ាងអានណងលោកថាឲ្យបាយអានណាំងបាណាំងវត្តថាងយាណាំងមាលាកាន់ថាងវិលីបាណាំង
សាយាវៈសថាងបទីបាយ៉ាងទៀននវត្ថុឥមេតៈសទៀននវត្ថុទាំងឡាយ10យ៉ាងគឺបាយទឹកសម្ពួតយានជំនិះការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដីទីអង្គុយណាជាដើមលក្ខណៈលោកអ្នកសពបរោះឲ្យទៀនណាបានផលទៅតាមពូជដើមដោយថាដាំក្រូចណាក្របក្រូចដែលកប់ជូលទៅក្នុងដីនោះកាលបើក្របក្រូចនោះ ល្អកប់ជូលទៅក្នុងដីបានត្រឹមត្រូវថែទាំតាមលក្ខណៈបច្ចេកទេសហើយដោះឡើងពិតជាណាពូជក្រូចឬមួយក៏កូនក្រូចជាក់ជាពំខានឡើយធំមកស្លឹកផ្កាផ្លែរហូតដល់ឲ្យផលទុំណាគឺនៅតែក្រូចណាគឺនៅតែក្រូចស្វាយនៅតែស្វាយណាពុត្រានៅតែពុត្រាខ្នោខ្នុលនៅតែខ្នុលនឹងណាគឺឲ្យផលទៅតាមពូជដើម ណ៎ឲ្យផលទៅតាមពូជដើមក៏ប៉ុន្តែទៀនទាំងអស់នោះមែនតែនទៅហៅតែទៀននៅក្នុងលោកទៀនបច្ច័យ4ទៀននវត្ថុទាំងឡាយ10យ៉ាងក្នុងទៀននវត្ថុក្នុងទៀនធនៈប្រសូតនេះគឺលោកថាទៀននៅក្នុងលោកទៀននៅក្នុងភពទៀននៅក្នុងភពទាំង3ហ្នឹងឲ្យទៀនធនៈជ័យវរៈធនៈបណ្ឌបាធនៈសេនាសនៈធនៈគិលានភេសជ្ជៈឲ្យនៅនេះនោះ ដែលជាផ្នែកអមិសទៀនលើកលែងទៀនមិនបានផលញាតញោមទៀនមានទៀននឹងបានផលដែរហៅថាអសមតៈទៀនណាហៅថាអសមតៈទៀនដូចឲ្យស្រាជាទៀននឹងអត់បានបុណ្យណាញាតញោមនឹងប្រាប់ត្មងថាអត់បានបុណ្យទេអត់បានបុណ្យត្មងហេអាណិតគ្នាអីគ្នាចេះមួយជាពីរឲ្យគ្នាទៅមិនក៏ថាមិនបានបុណ្យថាអត់បានបុណ្យទេទៀននឹងពីព្រោះឲ្យទៀននឹងទៅធ្វើឲ្យគ្នាបាត់បង់ស្មារតី ឲ្យទៀននឹងទៅធ្វើឲ្យគ្នាដូរនិស័យឲ្យទៀននឹងទៅធ្វើឲ្យគ្នានឹងឯងណាជ្រុលជ្រើបទៅក្នុងអបាយមុខទៅក្នុងអបាយមុខនឹងឲ្យទៀននឹងអត់បានផលទេក្នុងអសមតៈទៀននឹងមាន 5 យ៉ាងលើកទៅមួយនឹងយកមកបញ្ជាក់ណាថាទៀនខ្លះហ្នឹងគឺឲ្យយ៉ាងម៉េចក៏អត់បានផលដែរគឺថាឲ្យទៀនហ្នឹងមិនបានផលណាឲ្យទៀនមិនបានផលដោយហេតុទៀនហ្នឹងធ្វើឲ្យមនុស្សវង្វេងធ្វើឲ្យមនុស្សឈួតធ្វើឲ្យមនុស្សបាត់ស្មារតី ធ្វើឲ្យមនុស្សបាត់ភាពជាម្ចាស់ការលើខ្លួនឯងបែបនេះលោកហៅថាឲ្យទៀនມັນបានផលឲ្យទៀនມັນបានផលក្រៅអំពីនោះឲ្យទៀនអ្វីក៏ដោយតែឲ្យទៀនបានផលណាក្រៅអំពីអសមតៈទៀននឹងគឺឲ្យទៀនបានផលណាឲ្យទៀនបានផលឲ្យទៀនបានផលនឹងបាននៅក្នុងលោកនឹងនៅក្នុងកាមលោករូបលោកនិងអរូបលោកនឹងដោយបានលើកឡើង ថាឲ្យបាយទឹកនំចំណីបង្អែមចង្អាបនឹងបានកម្លាំងបានសម្បូរសបាយដោយអាហារបរិភោគដោយព្រះមហាសីវលីអីលោកមិនដែលស្គាល់ពាក្យថាខ្វះមិនដែលស្គាល់ពាក្យថាគ្មានទេសំលៀកបំពាក់ប្រើប្រាស់មិនចេះខ្វះចង់ឲ្យគេប្រមាណក៏មិនចេះអស់អាហារហូបចុកបរិភោគហូបពិសាទទទួលទានឆីញ៉ាំខ្លួនឯងគ្រប់គ្រាន់ឲ្យទានដល់ស្មូមវិជ្ជសមណៈជួនជីអ្នកកំសត់ទូរគួតឲ្យយ៉ាងណាក៏មិនចេះអស់ ណាឲ្យយ៉ាងណាក៏មិនចេះអស់សេនាសនៈទៀនឬថាគេលំបាកលំបិនធ្វើផ្ទះសំបែងឬមួយក៏ជួលនៅសេនាសនៈទៀនឲ្យមនុស្សចាស់ឬមួយក៏អ្នកទីតលអ្នកកំសត់ទូរគួតនៅយ៉ាងណានោះក៏មិនចេះអស់ណាលោកចក្រវាក់ខ្លួនមិនចេះអស់ទេអាយុរបស់ខ្លួនក៏វែងមានសុខភាពល្អអំណាចនៃណាបច្ច័យទាំងឡាយបួននេះលោកនិយាយវិសាខាយ៉ាងណាលោកនិយាយវិសាខា មានរូបនោះក៏ល្អដោយអំណាចនៃវត្តទៀនមានអាហារហូបចុកមានកម្លាំងខ្លាំងដោយអំណាចនៃបណ្ឌបានតទៀនណាមានទីជំរកជ្រោកកោនមានវិមានដ៏ស្គមស្កៃនោះដោយអំណាចនៃសេនាសនៈទៀនមានអាយុវែងយឺនយូរដល់ទៅជាង100ឆ្នាំមានសុខភាពល្អទៀតដោយអំណាចនៃគិលានភេសជ្ជៈទៀនក៏ប៉ុន្តែទៀននេះលោកថាទៀននៅក្នុងភពទៀននៅក្នុងលោក ទៀននៅក្នុងលោកពីព្រោះទៀននឹងឲ្យយ៉ាងណាក៏ដោយនៅស្លាប់កើតនៅស្លាប់កើតនៅមនុស្សក៏ស្លាប់កើតនៅនឹងសួគ៌ទេវលោកក៏ស្លាប់កើតនៅនឹងព្រហ្មលោកក៏ស្លាប់កើតដែរហើយទីដៅឬមួយក៏ទីបញ្ចប់នៃពុទ្ធសាសនាលោកអត់ទូនមានព្រានបដៅជានិយនុជួនទាំងឡាយឲ្យសម្រាកឲ្យឈប់ត្រឹមមនុស្សត្រឹមសួគ៌ទេវលោកទេលោកអត់អប់រំមនុស្សឲ្យនៅត្រឹមមនុស្សត្រឹមសួគ៌ទេវលោកទេ ទុំមានព្រានបដៅឬមួយក៏សំដែងប្រាប់គឺធម្មទាននឹងធម្មទាននឹងបានលោកថាសัพពទាននឹងធម្មទាននឹងជីនីតិធម្មទាននឹងឈ្នះអស់ទាននឹងពួងដោយសារធម្មទានដោយសារពធនេះ
នាំជានិនុជនអ្នកប្រព្រឹត្តអ្នកប្រតិបត្តិអ្នកអនុវត្តតាមការបើពលត្រូវនៅមគ្គនឹងផលហើយចាក់ចែងអំពីលោកនេះលោកនេះគឺចាក់ចែងអំពីកាមលោកចាក់ចែងអំពីរូបលោកចាក់ចែងអំពីអរូបលោកចាក់ចែងអំពីត្រៃភពនេះណាចាក់ចែងអំពីត្រៃភពនេះលែងជួបប្រទះរឿងដដែលដដែលទៀតហើយលែងជួបប្រទះរឿងដដែលដដែលទៀតហើយរឿងដដែលដដែលយ៉ាងម៉េចរឿងដដែលដដែលហូបធ្វើការដេកក្រោកឡើងណាហូបទៅធ្វើការណាដេកអញ្ចឹងទៅវិញទៅមកទៅវិញទៅមកទៅវិញទៅមកបានមួយឆ្នាំទៅវិញទៅមកទៅវិញទៅមកបាន2ឆ្នាំចុះឡើងចុះឡើងបាន10ឆ្នាំបាន20ឆ្នាំបាន5បាន6ដូចញោមអញ្ចឹងញោមបារាំងនឹងអញ្ចឹងគាត់បាន54ឆ្នាំទៅបាត់ណាវិលចុះវិលឡើងវិលចុះវិលឡើងស្លាប់បាត់ណាងាកឆ្វេងងាកស្ដាំងាកឆ្វេងងាកស្ដាំដល់អាយុស្លាប់បាត់នឹងដោយសារសត្វតនិកោទាំងឡាយណានៅក្នុងលោកស្លាប់នឹងណាឲ្យទៀនប្រាក់បច្ច័យ4អីយ៉ាងជាដើមនឹងនៅវិលវល់ក្នុងវាលវត្តសង្សារអញ្ចឹងបានធေါ်របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូទូមានជានិនុជនទាំងឡាយថាអ្នកទាំងឡាយកុំជាប់ចិត្តក្នុងរូបកុំជាប់ចិត្តក្នុងសម្លេងកុំជាប់ចិត្តក្នុងក្លិនកុំជាប់ចិត្តក្នុងរសកុំជាប់ចិត្តក្នុងសម្ផស្សកុំជាប់ចិត្តក្នុងធម្មរមចូលអ្នកទាំងឡាយចាក់ចែងអំពីរូបចូលអ្នកទាំងឡាយចាក់ចែងអំពីសម្លេងចូលអ្នកទាំងឡាយចាក់ចែងអំពីក្លិនចូលអ្នកទាំងឡាយចាក់ចែងអំពីរសអំពីសម្ផស្សអំពីធម្មរមទៅអ្នកទាំងឡាយចាក់ចែងអំពីវត្តសង្សារនេះបានបើអ្នកទាំងឡាយមិនព្រមចាក់ចែងអំពីលោកពោលគឺស្រឡាញ់ស្អប់នេះទេអ្នកទាំងឡាយចាក់ចែងអំពីវាលវត្តសង្សារនេះបានទេដោយបរោះនឹងស្ត្រីស្រឡាញ់គ្នាទៅណាចោលគ្នាកើតដែរទេអត់កើតទៅណាបើនឹកគ្នាបើស្រឡាញ់គ្នាបើបដញ្ញាជាមួយគ្នាហើយបើបដូរបដាច់ជាមួយនឹងគ្នាហើយមួយចង់ទៅលិចមួយនៅទីនេះមិនកើតមួយចង់ទៅកើតមួយនៅទីនេះមិនកើតទៅណាតលទៅទាំងអស់គ្នាឬមួយក៏តលតែនៅជាមួយគ្នាណាតលតែនៅជាមួយគ្នាមានសភាពបែបនឹងឯងណាមានសភាពបែបនឹងឯងបើកណានៅអាល័យគ្នាណានៅមានចំណង់ចំណូលចិត្តជាមួយនឹងគ្នាចាក់ចែងអំពីគ្នាมันបានទេណាចាក់ចែងអំពីគ្នាมันបានទេបើនៅត្រូវការលោកទាំង3នេះបើនៅត្រូវការស្រឡាញ់សពត្រូវការរូបត្រូវការសំលេងត្រូវការក្លិនត្រូវការរសត្រូវការសម្ផស្សត្រូវការធម្មរមនេះចាក់ចែងអំពីវត្តសង្សារនឹងមិនកើតទេតលតែមើលឃើញទោសរបស់វត្តសង្សាររៀនមើលឃើញទោសយ៉ាងម៉េចរៀនមើលឃើញទោសលោកប្រាប់នៅសម្មញ្ញលក្ខណៈធម៌ទាំង3ថាលោកទាំងអស់នេះប្រែប្រួលលោកទាំងអស់ប្រែប្រួលឥឡូវយើងមើលអំពីរុក្ខជាតិមួយចំនួនឧទាហរណ៍ថាដុះឡើងណាមានសភាពរីកលូតលាស់ណាធំធាត់រហូតដល់ផ្លែផ្កាទីបំផុតនឹងរុះរោយណាទីបំផុតនឹងរុះរោយនេះបើនិយាយអំពីរុក្ខជាតិណាយើងពិនិត្យបច្ច័យឃើញរុក្ខជាតិខ្លះណាមានអាយុមិនយូរប្រមាណទេធ្វើឲ្យយើងទាំងអស់គ្នាអាចពិចារណាបានយ៉ាងឆាប់រហ័សឬមួយក៏យើងមើលមនុស្សដូចគ្នាឬមួយក៏មើលសត្វសត្វផ្សេងផ្សេងសត្វផ្សេងផ្សេងសត្វខ្លះឧទាហរណ៍ដូចជាមូសដូចជារបោមដូចជាណាសត្វស្រមោលសត្វអីជាដើមហ្នឹងអាយុมันបានវែងទេណាយ៉ាងយូរនោះ7ថ្ងៃហ្នឹងជោគតិចទៅវិញហើយឬមួយក៏សត្វណាដតៃទៀតមានអាយុណាយ៉ាងច្រើន6ខែយ៉ាងច្រើន1ឆ្នាំយ៉ាងច្រើន10ឆ្នាំដូចថាជាសត្វសំណក់សត្វអីយ៉ាងទៅយ៉ាងយូរ10ឆ្នាំមានដែរមានលើស10ឆ្នាំរហូតដល់20ឆ្នាំក៏មានដែរក៏ប៉ុន្តែអាយុដោយសន្មតណាទៅតាមអាយុរបស់សត្វមានសត្វសំណក់ជាដើមហ្នឹងយ៉ាងច្រើន10ឆ្នាំណាយ៉ាងច្រើន10ឆ្នាំដោយសន្មតនេះអញ្ចឹងឃើញសភាពមុនដំបូងហ្នឹងកើតមកដល់កើតមកវិវត្តណាវិវត្តពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែទៅជាពេញរូបពេញរាងទៅជាពេញរូបពេញរាងបន្តបន្តមកណាមានកូនណាបន្តបន្តមកទៅជាចាស់ជរាណាទីបំផុតទៅស្លាប់បាត់បង់ជីវិតហើយស្លាប់ដោយប្រការៈផ្សេងផ្សេងដោយជំងឺណាដោយគ្រោះថ្នាក់ផ្សេងផ្សេងឬដោយសារគេសម្លាប់អីយ៉ាងជាដើមឬមួយថាមនុស្សយើងមើលមនុស្សគ្នាយើងទាំងអស់គ្នាកើតមកកូនប្រុសកូនស្រីរបស់ញាតិញោមបងប្អូនប្រុសបងប្អូនស្រីរបស់ញាតិញោមចៅប្រុសចៅស្រីរបស់ញាតិញោមឃើញកើតមក
ើតមកវិវត្តណាពីក្មេងប្រុសក្មេងស្រីហ្នឹងទៅជាកុមារាកុមារីវិវត្តពីកុមារាកុមារីទៅជាយុវជនយុវតីភ្លេចខ្លួនកំមុំកលោះបាត់ណាភ្លេចខ្លួនកំមុំកលោះបាត់ភ្លេចខ្លួនមានកូន1កូន2បាត់ភ្លេចខ្លួនចាស់បាត់ណាមានសក់ស្កូវមានស្បែកជ្រីងជ្រួញភ្នែកណាសណាមើលអីរាំងឡើងដាស់មើលអីមិនចង់ឃើញកម្លាំងធ្លាប់តែរត់ធ្លាប់តែលើកនេះលើកនោះបានតាមចិត្តដល់ទីបំផុតលើកអីក៏លែងរួចទុកតែខ្លួនឯងក៏លែងនឹងណាឃើញសភាពប្រែប្រួលជាប្រក្តីទីបំផុតស្លាប់ណាស្លាប់ដូចបាសក់បារាំងនឹងអញ្ចឹងណាស្លាប់បាត់ទៅណាហើយសួរដល់ស្រឡាញ់ទេថាស្រឡាញ់តែចង់ឲ្យស្លាប់ទេថាមិនចង់ឲ្យស្លាប់ទេមកចុះមិនក៏មិនខាត់ថាខាត់វាមិនបានញាតិញោមណាខ្លួនឯងខាត់ហើយខាត់មិនបានទៅឲ្យប៉ែតជួយខាត់ឲ្យឆ្នាំជួយខាត់ឲ្យយាយតាជួយខាត់មកជួយសោតធွာជួយអីជួយអង្វកជួយអីថាមិនក៏នៅតែជួយមិនបានមិនបានជួយមិនបានតែយ៉ាងពីព្រោះយើងកើតមកនៅក្នុងលោកស្លាប់ណាកើតមកមានពូជស្លាប់ឬកើតមកនៅក្នុងលោកស្លាប់បានជាយើងត្រូវស្លាប់អញ្ចឹងញាតិញោមណាបើសិនបើមិនកើតនៅក្នុងលោកស្លាប់បើសិនបើយើងគ្មានពូជស្លាប់ទេអត់ស្លាប់ទេញាតិញោមក្នុងខ្លួនរបស់យើងដោយសន្មត់នេះមានឆ្នាំមួយគ្រាប់គឺឆ្នាំស្លាប់ណាយកចេញអត់បានទេញាតិញោមយកចេញអត់បានឲ្យប៉ែតណាវះកាត់ឲ្យមិនក៏អត់បានដែរណាមានពាក្យថាអនិច្ចំមួយទុក្ខំមួយអនត្តាមួយអនិច្ចំប្រែប្រួលមិនដឹងញាតិញោមស្កើស្គៀលកន្លែងណាយកចេញយកអត់ចេញទេឆ្នាំនឹងណានៅក្នុងខ្លួនរបស់ញាតិញោមប្រុសស្រីទាំងអស់គ្នាកណ្ណាជាម្ចាស់ឬមួយក៏នៅក្នុងលោកទាំង3នេះមានមនុស្សមានទេវតាមានព្រហ្មាមានសត្វក្នុងអបាយភូមិជាដើមនឹងញាតិញោមយកអត់ចេញទេញាតិញោមលោកប្រែប្រួលតែកើតមកវិវត្តបដូរផ្លាស់វឹកប្រឡាស់ពីតូចទៅធំណាពីចាស់ទៅក្រំគ្រាទៅបាត់បង់ជីវិតជាប្រក្តីណាហើយរូបនឹងទុកញាតិញោមរូបនឹងទុកបរោះក្តីស្ត្រីក្តីមានលុយកាក់មាសប្រាក់មានវងតកូនល្អក្តីអន់ក្តីមានណាកូនតិចក្តីមានកូនច្រើនក្តីមិនមានកូនក្តីលោកនឹងរូបរាងកាយនឹងຕົកញាតិញោមមិនមែនសុខទេសភាពនៃសេចក្តីຕົកនឹងញាតិញោមពិចារណាបន្តិចញាតិញោមនឹងបានឃើញណាຕົកដោយសារការដកដង្ហើមញាតិញោមសាក់ខ្ជិលដកចង្ដកដង្ហើមមើលស្លាប់ភ្លាមឥឡូវញាតិញោមខ្ជិលមើលបើមិនញាតិញោមអត់បានឃើញអីសោះបែបយ៉ាងឥឡូវញាតិញោមខ្ជិលស្ដាប់មើលបើអត់មានបានលឺអីទាំងអស់ឥឡូវណាញាតិញោមអត់ដើមបើមិនខ្វិនឥឡូវណាញាតិញោមណាអត់ប្រឹងប្រែងរកអីទទួលទៀតមើលបើមិនញាតិញោមអត់មានអីហូបពិសាឥឡូវអញ្ចឹងញាតិញោមត្រូវហូបញាតិញោមត្រូវធ្វើកិច្ចការនេះនោះសពគ្រប់បែបយ៉ាងដោយសន្មត់នេះគឺជាសេចក្តីទុកណាគឺជាសេចក្តីទុកទុកមួយទៀតទុកអាកំបាំងទុកមួយទៀតទុកអាកំបាំងភាសាធម៌លោកថាជារៀបិទមុខជារៀបើកមុខណាជារៀបិទមុខជារៀបើកមុខអាចជារៀបិទមុខក៏ញាតិញោមប្រុសស្រីអាការប្រែប្រួលការបដូរផ្លាស់ការវឹកប្រឡាស់រូបរាងកាយហ្នឹងណាពីតូចទៅធំពីធំទៅចាស់ក្រមគ្រាវិវត្តបដូរផ្លាស់វឹកប្រឡាស់រូបរាងកាយទៅទ្រុតទ្រង់ណាជាប្រក្តីហ្នឹងរូបហ្នឹងប្រកបដោយសេចក្តីទុកដ៏ពិតប្រាកដហើយរូបហ្នឹងមិនមែនត្រឹមតែទុកប៉ុណ្ណឹងឈប់ទេណាញាតិញោមបដូរទៅមុខទៅស្លាប់ដល់កន្លែងស្លាប់ខ្លះទៅក៏ស្លាប់ក្នុងហាខ្លះក៏ស្លាប់ក្នុងខ្សែខ្លះក៏ស្លាប់ក្នុងហុកខ្លះក៏ស្លាប់ក្នុងចិត្តខ្លះក៏ស្លាប់ក្នុងប៉ែតខ្លះក៏ស្លាប់ក្នុងអាយុប៉ុណ្ណេះខ្លះក៏ស្លាប់ក្នុងអាយុប៉ុណ្ណោះมันប្រកាសទេម៉ោងស្លាប់នោះណាมันប្រកាសទេมันប្រកាសថាអាយុប្រមាណទេជួនកាលអាយុប៉ុណ្ណេះបានស្លាប់ជួនកាលអាយុប៉ុណ្ណោះបានស្លាប់ណាជាប្រក្តីរបស់មនុស្សនឹងគឺមានសេចក្តីស្លាប់នៅថ្ងៃខាងមុខតែឲ្យដឹងថាថ្ងៃនេះស្លាប់ថ្ងៃនោះស្លាប់អត់ដឹងទេណាស្លាប់ដោយសារអីអត់ដឹងទេពីព្រោះជាអនាគតបឋមជននឹងអត់ដឹងទេញាតិញោមមិនដឹងនិយាយសាមញ្ញថាមិនដឹងហ្មងលើកលែងតែបឋមជននោះមានសមាបត្តិលើកលែងតែបឋមជននោះជាបរិយចត្តវិជ្ជាបើមិនអញ្ចឹងទេអត់ដឹងទេញាតិញោមដាច់ខាតអត់ដឹងហើយសម័យនេះទៅហើយឥតមានសមាបត្តិបកគលទេឥតមានអាចជ្រាបច្បាស់នៅពុកពេនិវាសានុសតិវិជាចុកតោបបាតវិជាឥតមានបរិយចត្តវិជាអត់មានទេវិជានឹងសិក្សាអត់បានដល់សិក្សាមិនបានអញ្ចឹងហើយវាហិតវាហួសកាលពីព្រោះមនុស្សមានសេចក្តីប្រមាទច្រើននាពេលបច្ចុប្បន្នមនុស្សមានសេចក្តីប្រមាទច្រើន
ឲ្យជឿកម្មនឹងផលសុខនៅក្នុងកម្មនឹងផលហ្នឹងតិចតួចឬមួយក៏ខ្សោយមែនតើឬមួយក៏ស្ទើរតែអត់ដូច្នោះហើយប្រព្រឹត្តប្រតិបត្តិនៅធម៌ដ៏សមគួរដល់ធម៌មិនជឿមានវិជ្ជាកិច្ឆាច្រើនសង្ស័យមិនចេះចប់មិនចេះហើយមានឬមួយក៏មិនមានធម៌ហ្នឹងមានពិតឬមួយក៏អត់មានយើងរាល់ថ្ងៃមែនតើទៅគ្រាន់តែជួយអប់រំគ្នាជួយអប់រំគ្នាបែបបាំងស្ទើឲ្យប្រកបវិជ្ជាទៅមួយឲ្យប្រកបវិជ្ជាទៅមួយពីព្រោះថាមនុស្សហ្នឹងមានចិត្តនឹងតិចតួចពេកមានចិត្តមមសុខនឹងតិចតួចពេកអាចចិត្តមមតមមែនតើវាខ្សោយវាដល់ដំណាក់កាលខ្សោយយិនយងណាញាតយងអង្គុយស្ដាប់ធម៌អញ្ចឹងយើងនិយាយភាសាសាមញ្ញតែប៉ុណ្្នឹងក៏បានដែរក៏យើងអាចយល់អំពីគ្នាខ្លះញាតញោមណាដែលកំពុងអង្គុយស្ដាប់ធម៌ទាំងអស់គ្នាញាតញោមខ្លះកំពុងតែមានអារម្មណ៍បែកទៅផ្ទះបែកទៅទីនេះទីនោះញាតញោមខ្លះបន់ឲ្យទៅចប់ពធទេសនាអាងនឹងក្រៅក្រេះណាទៅកាន់ទីនេះទីនោះទោះជាណាពធនឹងឯងខ្លួនស្ដាប់ទៅយល់ចូលចិត្តណាធម៌ហ្នឹងមិនមែនគ្រាន់តែស្ដាប់ប៉ុណ្្នឹងទេត្រូវប្រព្រឹត្តប្រតិបត្តិត្រូវអនុវត្តត្រូវណាអនុវត្តខ្លួនឯងហ្នឹងឲ្យបានញឹកញឹកញយញយឬមួយក៏ប្រតិបត្តិប្រព្រឹត្តណាដោយខ្លួនឯងហ្នឹងជានិច្ចកាលទៀតណាក៏ញាតញោមមិនអាចអង្គុយជាបន្តទៅទៀតបានដែរពីព្រោះអីញាតញោមគិតថាណោះកិច្ចការងារនេះនោះណោះវាប្រសើរជាងហ្នឹងវាត្រូវតែធ្វើវាចាំបាច់ថាខ្លួនត្រូវតែលះបង់កិច្ចការងារគឺអង្គុយនៅទីនេះអញ្ចឹងញាតញោមពិតជាលះបង់នៅទីនេះជាក់ជាពំខានឡើយហើយចិត្តនឹងស្កប់ក្នុងការស្ដាប់ពធហ្នឹងក៏ញាតញោមប្រុសស្រីហ្នឹងមិនតាំងសុខក្នុងការស្ដាប់ពធហ្នឹងឲ្យអស់អំពីចិត្តរបស់ខ្លួនអត់ទេអត់ទេចិត្តរបស់ខ្លួនមានលក្ខណៈវិជិកិច្ឆាចិត្តរបស់ខ្លួនមានសភាពក្លែងក្លងមានសភាពក្លែងក្លងដូចជាណាទឹកដែលថិតនៅលើស្លឹកឈូកណាដូចទឹកដែលថិតនៅលើស្លឹកឈូកខ្យល់បក់មកអំពីជើងទៅល្អលទៅត្បូងបន្តិចទៅខ្យល់បក់មកអំពីត្បូងល្អលទៅជើងបន្តិចទៅខ្យល់បក់មកអំពីលិចល្អលទៅកើតបន្តិចទៅខ្យល់បក់មកអំពីកើតល្អលទៅលិចបន្តិចទៅហើយបើខ្យល់បក់ខ្លាំងធ្លាក់ពាកចុះមកខាងក្រោមទៀតបាទចិត្តបោះពធជន់មិនមែនតែញោមមិនមែនតែខ្ញុំកណាអាត្មាមិនមែនតែក្រហាស់មិនមែនតែបបចិត្តទេហើយមកដល់សម័យកាលនេះទៅទៀតវារឹងរឹតតែស្រែលវារឹងរឹតតែស្ដួចស្ដើងសពបរោះស្រីប្រុសអ្នកក៏រកជឿកាន់ពុទ្ធសាសនាតែទោះជាយ៉ាងណាក៏ដោយមិនត្រូវបណ្ដែតបណ្ដោយឲ្យទៅទេនោះទេមិនត្រូវបណ្ដែតបណ្ដោយឲ្យខាតបង់នោះទេជានេអនុជនទាំងឡាយបើតិចតួចហើយញាតញោមមិនខំប្រឹងទៀតញាតញោមនឹងមិនមានអវ័យតាល់តែសោះតែម្ដងណាតាល់តែសោះតែម្ដងមាននៃមកដល់ត្រឹមនេះចម្រើនបើញាតញោមប្រុសស្រីថាអត្តភាពពោលគឺរូបរាងកាយនេះឬមួយក៏ជីវិតរបស់មនុស្សនេះមែនតែនទៅកើតមកសម្រាប់ធ្វើអំពើល្អកើតមកសម្រាប់ធ្វើអំពើល្អហ្នឹងមនុស្សហ្នឹងមនុស្សហ្នឹងកើតមកសម្រាប់ធ្វើអំពើល្អមិនមែនកើតមកសម្រាប់ធ្វើនៅអំពើអធរទេធាតុពិតជាក់ស្ដែងមនុស្សគឺកើតមកសម្រាប់ធ្វើអំពើល្អអោះឥឡូវយើងពិនិត្យពិចារណាឬក៏ពិនិត្យពិច័យសត្វកើតក្នុងអបាយភូមិសម្រាប់រងទុក្ខសម្រាប់សោយនៅទុកញាតញោមអត់មានសេចក្តីសុខទេញាតញោមអើយណាពពុះនៃសត្វដេរឆានសពគ្រប់បែបយ៉ាងទាំងអស់គ្រប់ប្រភេទទាំងអស់អត់មានសេចក្តីសុខទេណាអត់មានសេចក្តីសុខទេដោយសន្មតទេវតាទាំងឡាយសោយនៅណាសម្បត្តិទិព្វដូច្នោះគេបានផលអំពីណាការធ្វើកាលពីនៅជាមនុស្សណាជាដើមនឹងទៅដល់ទៅពេលទៅកើតក្នុងសួគ៌ទេវលោកគេសោយនៅសម្បត្តិទឹករបស់គេសោយនៅអាហារទឹកគេប្រើប្រាស់នៅសម្លៀកបំពាក់ទឹកគេមានអាយុទឹកគេមានវិមានទឹកគេសុខសប្បាយបែបទេវតានោះទៅណាអត់សូវបានធ្វើបុណ្យនៃថែមទៀតប្រមាណទេញាតញោមណាពពួកនៃទេវតាទាំងឡាយហ្នឹងណាសប្បាយជាមួយនឹងណាទឹកវិមានរបស់គេនោះសប្បាយជាមួយនឹងឋានសួគ៌នោះសប្បាយជាមួយនឹងអវ័យដែលជាទឹករបស់គេនោះដល់ទៅពេលមនុស្សឋានៈរបស់មនុស្សកើតមកដើម្បីសន្សំសេចក្តីល្អតែភ្លាត់ធ្វើនៅអំពើអាក្រក់ជោគទេត្រឡប់ទៅអបាយភូមិវិញធ្វើល្អនៅមានឱកាសកើតជាមនុស្សនេះទៀតនឹងបានទៅកើតក្នុងសួគ៌ទេវលោកទៀតដូច្នោះអត្តភាពរបស់មនុស្សនេះសរុបសេចក្តីឬមួយក៏រូបមកថាកើតមកសម្រាប់ធ្វើនៅអំពើល្អកើតមកសម្រាប់ធ្វើនៅអំពើល្អអំពើល្អនេះមិនត្រូវការពឹងប៉ែកទៅលើអ្នកដទៃទេកំពឹងលើអ្នកដតីពេកសពបរោះកំពឹងទេខ្ញុំប្រឹងធ្វើណាខ្ញុំប្រឹងធ្វើការងារសពគ្រប់បែបយ៉ាងទាំងអស់ណា
ឧទាហរណ៍ប្រឹងប្រែងធ្វើស្រែចម្ការច្បារដំណាំជំនួយជួយប្រែលក់ចេញទិញចូលចេះតែធ្វើតែមិនស្គាល់យប់មិនស្គាល់ថ្ងៃទេណាដល់ពេលខ្ញុំស្លាប់ទៅកូនខ្ញុំធ្វើបន់ឲ្យហើយថាជាការពិតតែស្លាប់ទៅគេធ្វើបន់ឲ្យហើយគោរពទៅតាមប្រពៃណីទំនៀមទម្លាប់ធ្លាប់អនុវត្តមកតែមានអ្នកស្លាប់ទៅគេធ្វើបន់ឲ្យហើយគេធ្វើពិធីបន់ឲ្យហើយតែញាតិញោមប្រុសស្រីត្រូវស្គាល់ណាបែបបត់ឬមួយក៏សេចក្តីរបស់មនុស្សថាមនុស្សស្លាប់ទៅកើតណាមនុស្សស្លាប់ទៅកើតហើយទៅជោគទេមានបដិសន្ធិហិញល្អនាំសត្វទៅឯណាល្អនាំសត្វទៅសុគតិបញ្ញានិបរលោកាសស្មឹងបតិដ្ឋាហោតិបានិណាំងជោគតិពីមនុស្សទៅទៅកើតក្នុងសួគ៌ទេវលោកដោយអំណាចនៃអំពើល្អបាបកាំងបរលោកាសស្មឹងអបាយភូមិម៉ងធ្វើនៅអំពើអាក្រក់ជោគតិទៅទៅដែរប៉ុន្តែទៅអបាយភូមិមាននរោមានប្រែតមានតិរិឆានមានអសុរកាយដូច្នោះញាតញោមប្រុសស្រីត្រូវការមនុស្សត្រូវការទេវលោកឬក៏ត្រូវការអបាយភូមិឬក៏ត្រូវការអបាយភូមិបើញាតញោមប្រុសស្រីរលឹកថាអាក្រក់ទៅអបាយភូមិល្អទៅសុគតិចូលញាតញោមធ្វើនៅសេចក្តីល្អដើម្បីខ្លួនឯងរឿងមានរឿងក្ររឿងអស្ចារ្យនឹងមិនអស្ចារ្យជារឿងមួយណារឿងអស្ចារ្យរឿងសបូរសបាយឬមិនសបូរសបាយជារឿងមួយតែរឿងភ្លេចបន់ភ្លេចទៀនមិនត្រូវអត់ទេញាតញោមមិនត្រូវភ្លេចទៀនភ្លេចសិលទេអ្នកណាធ្វើទៀនធ្វើសិលអ្នកនោះស្រឡាញ់ខ្លួនឯងមែនទេធ្វើទៀនធ្វើសិលនឹងអាណិតលោកអាណិតអ្នកក្រីក្រអាណិតអីចេះមួយចេះពីរអានឹងជារឿងមួយជាតតភាពជាក់ស្ដែងក្នុងសង្គមតែអ្នកធ្វើបុណ្យអ្នកធ្វើល្អគឺអាណិតខ្លួនឯងគឺជួយខ្លួនឯងញាតញោមពីព្រោះអ្នកធ្វើល្អអ្នកខិតខំប្រឹងប្រែងធ្វើនៅបុណ្យអ្នកនោះឯងនឹងបានប្រយោជន៍សម្រាប់ខ្លួនឯងណាបានជាទីរីករាយជាទីរាប់អានរបស់អ្នកផងទាំងពួងនាពេលបច្ចុប្បន្នអនាគតជាតិឃ្លាតទៅមុខបុណ្យនេះជាផៅពួងជាមរតកជាទាយាទជាសម្បត្តិរបស់ខ្លួនឲ្យបាយសម្លបានកម្លាំងបានអាហារហូបយកឲ្យជ័យវរៈបានសម្លៀកបំពាក់បានរូបស្អាតឲ្យសេនាសនៈបានសុខសบายបានវិមានជាទឹកបានកលែងរស់នៅបានជាកូនអ្នកមានឲ្យគិលានភេសជ្ជៈទានបានអាយុវែងបានសេចក្តីសុខណាអានឹងឲ្យយើងធ្វើអីបាននឹងយើងធ្វើអីបាននឹងយើងឲ្យអីបាននឹងអីចឹងយើងធ្វើដើម្បីខ្លួនឯងយើងធ្វើដើម្បីខ្លួនឯងមិនមែនទេធ្វើទុកឲ្យកូនធ្វើទុកឲ្យនេះធ្វើទុកឲ្យនោះអាបានគេប្រើនោះណាក៏ប៉ុន្តែខ្លួនឯងបានអីខ្លួនឯងជោគតិទៅហើយគេធ្វើបន់ឲ្យគេធ្វើឲ្យគោរពទៅតាមប្រពៃណីគេស្រឡាញ់ម៉ែស្រឡាញ់អ៊ំគេស្រឡាញ់លោកអ្នកដ៏មានគុណក៏ប៉ុន្តែបន់នឹងទៅជួយមិនទាន់ទេញាតញោមអត់មានបន់សម្រាប់ខ្លួនឯងបន់នឹងទៅជួយមិនទាន់ទេឧទាហរណ៍ដូចយើងជាអ្នកមានញោមជាអ្នកមានតែញោមអត់ចេះហែលទឹកហើយញោមត្រូវឆ្លងទូកនៅពេលដែលទូកនឹងវាលិចកូនមកជួយញោមកើតទេញាតញោមមានតែជួយគេស្រង់ទេយកសពនឹងមកធ្វើបន់ទេជួយញោមឲ្យរួចជីវិតជួយមិនបានទេពីព្រោះញោមលិចចូលទៅក្នុងទឹកទៅហើយនៅពេលហ្នឹងអត្តាហេអត្តនោនេថោកោហេនេថោបរោសយាញោមចេះហែលញោមអត់រស់ទេអត់មានពីណាជួយញោមបានទេពីព្រោះគេក៏ជួយតែខ្លួនគេដែរអីចឹងគណៈពេលហ្នឹងញោមប្រឹងអ្នកដតីទៀតក៏ប្រឹងដែរហេតុនេះហើយបានជាភាសាក្នុងពុទ្ធសាសនាតញាតញោមប្រុសស្រីចូលធ្វើបុណ្យសម្រាប់បានជាទីពឹងសម្រាប់ខ្លួនឯងគណៈពេលដែលខ្លួនលះលោកនេះទៅកាន់បរៈលោកខាងមុខថ្ងៃណាស្លាប់ថ្ងៃណាមិនចាំបាច់អាងកូនអាងប្រពន្ធអាងប្តីអាងអ្នកនេះអាងអ្នកនោះមិនចាំបាច់ទេមានបុណ្យជាទីពឹងរៀបចុកទេអត់វង្វេងសោះរៀបចុកទេអត់វង្វេងនឹកឃើញទៀននឹកឃើញសិលនឹកឃើញការអប់រំចិត្តនឹកឃើញការធ្វើនៅអំពើល្អផ្សេងផ្សេងចុកទេមានកតិល្អនឹកទៅរឿងបុណ្យនឹកទៅរឿងកុសលចុកទេបរិសន្ធិក្នុងមនុស្សក្នុងសួគ៌ទេវលោករួចជាស្រេចឯងធ្វើបន់ឲ្យក៏ធ្វើទៅមិនធ្វើបន់ឲ្យទេអានោះជារឿងរបស់ឯងអត់មានទៅតោមនោះសោមនោះជាមួយនឹងអ្នកនៅរស់នឹងទេគេធ្វើគេបានបន់បន្ថែមខ្លួនគេអញ្ចឹងទៅគេធ្វើឧទ្ទិសផលគេមានចិត្តកតញ្ញូកតវេទិតាគេធ្វើទៅជារឿងរបស់គេតែខ្លួនឯងមានបន់ជាទីពឹងសម្រាប់ខ្លួនឯងចុកតិបរិសន្ធិមនុស្សចុកតិបរិសន្ធិក្នុងសួគ៌ទេវលោកដោយអំណាចនៃបន់នៃខ្លួនបានកសាងសន្សំហើយណាបានកសាងសន្សំបានធ្វើហើយឥឡូវថ្ងៃនេះលោកអ្នកម្ចាស់បុណ្យស្រីប្រុសទាំងអស់គ្នាមានសទ្ធាទឹកចិត្តដោយសារលោកឪពុកដោយសារជីតាលះលោកនេះទៅកាន់បរៈលោកខាងមុខឬមួយក៏ស្លាប់ចោលខ្លួនទៅហើយខ្លួនមានកិច្ច
chia chồng cầu là khôn ông sang cả hạ thó cứ tiệc cái ná nốt và tiền năng trời thưa bôn một từ phò chún từ đỏ quạt trời thưa bôn của sò chún từ đỏ quạt tục là khôn ông peli tục thong mai tổ chiên nẹt khả lạc nơi này nẹt khả lạc nơi nó có trời từ mau chụp chung cái này có trời từ mau chụp chung cái này bị pru chia peli về lia chồng cầu sầm ráp cả chụp chung bong bôn thì chồng cầu hai pru ắt phi ở bốc từ hai rừng mũi có ắt ẩm pí nào ba sót sân bà răng tờ hơi chẳng côn bà côn sẽ đây mọc chụp chung khá nê chả ra khá nê rứt của châu khá nê bình tích tam lạc tập hiệp tại hàm nhật nhốm hàm nẹ thơ bôn chứ tu tư nẹ thơ bôn ní cỡ đau nẹ thơ bôn tu tư cỡ lây na cỡ đau thơ tam lạc tập hiệp nhật nhốm nà thơ tam lạc tập hiệp công chây lùi kì thơ bôn nơi sót đại khá miên bà ná thơ bà nông nà cầm ai hù miệt bay mà chân năng sở lo mà chân năng có tiệm cái nàn nộp bà tiên bay mà chan sở lo mà chán có tiệm cái nàn nộp bà tiên công khả kê ở lỗ công khả kê đào xa rương phương bồn miền bà ná thơ bà nông phía xa chá lô priếp ốp bà má thạch cháp hô bẹp cháp chú bẹp cháp đầm rây hô bẹp đầm rây chú bẹp đầm rây xa rời cá rư cổ priếp hô bẹp xa rời cá bẹp priếp chú bẹp xa rời cá bẹp priếp dương kia bọc hết sát mùi nà dân trân đăng phở màn khá luôn ai từ rút bánh ná dân đăng chá bạc chiêng nẹ nà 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 tổng ọ công an thế chay kê sân á nà phần này thằng ngay phần nọc ngay cái đó ý ai kê vinh á hiểu rõ bàn ai kê vinh à núp bà khá luôn ai viên mình chư à núp bà côn mình chư à núp bà phở phôn mình chư à núp bà khám yên ông bà xác ai kết là ơn bất mên hiểu rõ bàn mên có bọn đáy bà kà nà miên ông bà xác kết là ơn ọ lô phương mấy ạ ọ lô đọc ra bà nhà hà mấy bàn ạ ở lúc khâu hỏng phí tu sân nặng rồi bỏ mà nụ hơi mà nụ miên bàn hơi thầm mà nụ mân chùm phẹt bóng nông kê bàn xa bài rị rê mà nụ chai viê trọc bàn trâm trâu bàn hơi thầm mà nụ lọ mà nụ miên con là gian là thọ đăng mai đăng ư đăng bôn đăng bạp đăng ạc rạc đăng lọ chê bàn chê nà sốc hơi thầm tốc rứ mùi có đăng rương để trâu thơ nâng mình trâu thơ tự xong thả nặng rồi bỏ mà nụ đu cho nó hơi công chế tài bạc nà bạc nây ở lỗ công chế tài tổ tương tư rứ công chế tài tám nẹ đồ tây nhẹ mần lọ tê ở lỗ công prang ai hùa miết đây do công prang ai hùa miết đây do lầm ôm pan và man khá luôn anh tư rùi bà nà tư bà nông công ai lũng bạc nà ở lỗ ná công lũng bạc đau xa tài rương thư bồn bà đăng hơi tha bài mà chan sà lo mà chan bàn tư rùi bài mà chan sà lo mà chan đây bà tha bài mà chân năng sà lo mà chân năng tư rút bài mà chân năng sà lo mà chân năng tư bà tha lương ở rung pháp lục dây lục ta nịnh muôn bà xong mau cao ớt của thư tư bà tư mình rút tế ở lục trực đăng khá luôn anh trục khám biết là nà mũi đăng nà khá luôn nhôm chiêng nhôm khá luôn anh đi trực bàn bà man chỉ chăm bạch công chê ta học lột công chê ta ế nà chân tam nè ni chân tam nà nô hố khơi bọn nô kỳ thư thông nà bọn nô kỳ thư ớ cha nà dương chỉ côn đai dương chia là sạch nhiệt đai rương ấy trời chanh kê rương thơ bón thơ là tiến về kịch cung từ lưu lạc tập hiệp ở lúc kịch cung từ lưu lạc tập hiệp mà tốt đôi cả hộp chọc bà dân cả hộp bì xa bà trăm tháng ngày kê rộng mà tháng ngày ban mà quan đồ lá kê chăng hộp mà tháng ngày nó ổng bì bây rồi đồ lá có ăn ấy đấy hồi nhiệt nhôm thơ ca sầm nong cái ban tập bì mơn ban tập bây mơn ban tập hẹm mơn hơi nhôm trong hút mà ngay bây giờ tôi la đôi kia mà cá nhiệt nhôm là nhiệt nhôm bắt ai hút tam kia cá ba đấy nhiệt nhôm thật đăng luôn anh thật đăng luôn anh mình trong thế nhiệt nhôm mà giờ mà chỉ vứt có ở miền sao đấy nhiệt nhôm và ba tay và ba tư nhiệt nhôm pro đây chẳng lai ấy cất ấy có ở hơi này thơm ấy có ở sưu này nhiệt nhôm là chụp bẹt lôi kế nghĩa luôn mình toàn thế đo khai hơi là nghĩa luôn mình toàn thế đo khai hơi và bạn chết hơi tại rộng ấy xong kê mình bán kích mục hơi rừng mũi con nơi nâng tiết nâng mình sọc sở bài thì hơi tay chập bẹ kê hơi nhiệt nhôm bọc sở dây lên miền sạch đầy sọc nông chất sẵn đán miền tốc mùi tiết bằng thaym lơ rung riêng cài na sầm liệt bằng bẹ côn nà cường ở lăng ca bộ phuôn rừng mũi coi chi và tiếp cru xa chạy tới đòn đạp tư nà bầm nôl kế có nà rừng rất tới cao ơn lân nà prạc đâm nà việc cao ơn hơi prạc ca tư chỉ prạc đâm bốc bằng thêm này nâu anh chạy hình cho chia bằng to từ tiên chạy bẹt kê hô bì xa chia bằng to tư tiết ở rừng rất tái thương nguồn tư tiên bằng phót ruột chào sá đọc tiên bằng phót
slap tiang lục bạc lục bận chẳng bằng cua tê ở lục thôi ấy cả đau squall bờ man ở lục na hơi phía xa xây tật cách và put tật xa xa muối lục bẹp đòi khơi rồi bàn tráng chạy tích nơi so là nhiệt nhổm rồi bàn tráng chạy tích nơi so tại rồi bàn tích chạy tráng chung bẹ kê hơi chẳng sông nhiệt nhổm bọc xây tầng o khi nên miền xa mà ở đây chi mà chạc ca lư khu này bằng phải nhớ cùng tha thay giúp tại cùng lịch ông phương lo từ kia giếm phương phương lo đăng côn mai đăng côn ơi thưa lo chỉ mui nâng nhiệt chết hàng cùng chơi chờ ô lai thưa sai chúng ca cho ba trăm năm chúng nuôi chui phải thưa ca nghe ao nhạc đầu tây cả đôi thưa ao bạc cát bạc chia thưa ao cho ba lo kê sờ lan kê rọp an kê ao tầm lai ở lục nẹp bong bong sợi bọc tầng lái là ha ngư phật ông pí tiếp cây cỏ là ha ngư phật ông pí tiếp tàu gia cỏ lủng ba đầu chân ông ở lục nẹp sọp bọc sợi bọc tầng lái ban sờ bay rì rì miền lui mà quan cho tập bay cả đôi tay mình chìm bẹp bầm nồi kê có sờ bay đai ở lục tay ba miền lui mà mơn nơi khăn ông hào bay chụp bẹp bầm nồi kê mình sờ bay thế ở lục là mình sờ bay thế là tại ở lục sờ bay cứ khâu hơi là chạy lui kê một căn chọn ca kê bàn lui một lứa đầy hơi sờ bay ở lục khâu hơi là ở lục bị cha là na thả lui miền này mình bèn lui luôn này nhé lui chạy kê tại chạy kê về miền ca đam chỉ trong trong chỉ đam lắm đôi chân hai mình là o pro cái đây tê sờ róc dịch cái đây mộc vinh thật với bón ở lốp squal của man từ ruồi bàn ná bàn nông bay mà chăn ăn sờ lo mà chăn ăn có tẹt cái ná nốt có tiền đây mình chăm bay thông đông mình chăm bay na ở đòn tê chăm thằng ai na miên thôi thông mà bàn ná của bàn đây tại bàn nữ miên tiệp khoác khát từ tam lạt tập tiệp rồi bọc luôn ở lục nẹt xa thuốc sọc bỏ rọc phút bỏ rạc sạch bỏ rạc tầng lái tiệm thế nà nục bỏ tiền đại lục nẹt nòm khả nê bổng quinh vừa nít cư đang bây giờ tự phó lần chùm đó là ba sọc sân bà răng ấy chẳng lẹ cả nặng lây tiệm thế nà nục bỏ tiền bàn xâm rạch phó đó là ba sọc sân bà răng cư mà chạc tiên miên hoạt thúc vừa tiền ưu thì hó miên bài xâm lo tam lạc tập hiệp đôi chừng dây chẳng đó đôi bàn lược là ứng dân chẳng miên lạc tập hiệp bàn nát vừa bàn ông tư miền bài sầm lo thơ tiền nói thơ tiền chỉ mui nhẹ miền sơn hái tăng chất ở tư bôn đào lục ở cục ở bạc luôn đào chi ta ở bạc luôn ở đứt mui có đào cồng nhiệt ở bạc luôn nhẹ để sạp tư và sân ba bị bạc cả bên sân thị ở bạc quát ai tàu tu tiền đang bán ạ nằm mâu tần nên nhẹ quạt tre ó ạ nằm mâu tần nếu chia mui đằng tiền của sọ lý bôn tiệt cái nan lục và tiền ở đầu mai sầm lại thao tam tư đào chia chia cùng khàn lời rí ở nẹ miền chất bôn cử côn chai xe đây bảo miền cắt tình yêu cơ tạ về tích ta chẳng phù lúc nẹ đồ miền cốn rồi mà anh bàn phò chỉ sốc đòi khuôn anh vẫn dạ chia phùng khán dùng ạ nụ mô tẹt nì mà chạc đào bôn miền chung mua đôi thằng cao nẹ xe đây xương ôn nhiều ná nhiều xe đây xương ôn nhiều xe đây trời chìa phẹt đi dế nhông nó bàn phò trời chìa phẹt đi dế này sốc bảo chàng côn chai lục sừng sừng nhiều lắm nhiều sừng sừng nhiều là thằng cào ấy vừa nãy màn bờ nâng thẹn để gì nà prom tiếng bột lục sừng sừng sườn nhiều lắm sừng sườn nơi sân nơi cào ấy vừa nãy là nơi cào nâng thẹn để gì prom tiếng bột lục sừng sườn nhiều lắm sừng sườn còn nơi cào ấy đang vừa nãy là lục sừng nươn nâng thẹn để gì prom tiếng bột nơi cào ấy vừa nãy nẹt sấy sưng xì thê nâng xoa mấy prom chẳng bọt sưng chúng nàng vào nẹt sấy sưng xì thê nè lục tầng o khnề nà chi côn chay kiệt kẹt để yên đây sọp miền sơn thiên đắp chết đồng pin con ca mà ha có sao là tự phò chu đòn lục nẹt đồng miền côn đòn xoa mấy đòn lục đồng bốc nà cứ mua sưng bà răng sung bon có sao lấy bàn sầm rách đòn là bà sọp cùng mấy kia kia từ kia bà ca đầu tây ba cả nào ba sọ mình toàn ban đằng lưỡi sông ở tây và đà miền tây và đà thái đà xa nơi phung đồng kia nơi kia đám nòm dọc nơi xích đây là ô phong cứ bồn của sọ từ pháp đó là ba sọ sưng và đang phong sông với quạt bàn đằng bàn lưỡi nâng bàn ạ nằm mô tình liệp phong bồn của sọ lý của sông ban thẩm lạch phong đó mà chắc đào tiên xây bọc cực rút tầm ơ miền thẻ dê miền côn chay nà cực rút là miền lục dây lục ta miền lục ở cha miền ở nhà kho cung lục đạp thân hạ sông ban và con chú và tẹt tay nâng dịch ở đây là ôi chuôn về giúp dương dung tì bằng phót sông ban chia bài chai rút chạc tộc tầng cuông công bay khuyên khuyên tây kia và ca đờ tây ca sầm đành thọ tê sá ná khăn ông vừa đô cả ni
ក៏សម្រួលទៅតាមកាលវេលាថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងទុំសាទុំសាទុំវិធីងវិធីងមកទេអនុមោទនីអរគុណសម្មា